សូមព្រះគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទេសនាដែលសម្ដែងដោយព្រះគ្រូធម្មវិបស្សនាកេតុធម្មោសំប៊ុនធឿនដូចតទៅ កម្មជាកុសលអកុសលតតែងសត្វគ្មានយល់អញ្ចឹងហើយលោកនេះគ្មានលោកដទៃគ្មានព្រះនិព្វានគ្មានអ្នកដែលបរិបត្តិធម៌ដើម្បីធ្វើជាច្បាស់នៅព្រះនិព្វានក៏អត់ប្រយោជន៍យល់ថាការសាងនៅសេចក្តីល្អទាំងអស់ជាអំពើអត់ប្រយោជន៍ថានេះជាតួមិច្ឆាទិដ្ឋិអញ្ចឹងមិច្ឆាទិដ្ឋិហ្នឹងមិនមែនជាតួសិលទេអសីលំហើយអ្នកណាដែលមានសមាទិដ្ឋិជឿធ្វើទានបានផលធ្វើសិលបានផលធ្វើភាវនាបានផលម៉ែឪមានគុណទេវតាមានព្រហ្មមានរូបប្រេតអសុរកាយមានបុណ្យបាបគុណព្រមមានកុសលនិងអកុសលមានព្រះនិព្វានមានអ្នកបរិបត្តិធម៌ដើម្បីធ្វើឲ្យចេះច្បាស់នៅព្រះនិព្វានមាននេះយល់អញ្ចឹងណាគ្រាន់តែទិដ្ឋិហ្នឹងជាតួសិលហ្មងទេសមាទិដ្ឋិជាតួសិលហ្នឹងជាតួបញ្ញាចេតសិកគិតទៅធម៌នៅខាងក្នុងទាំងអស់គ្រាន់តែយល់ខុសអត់សិលដែរអត់តែយល់ថាថាធ្វើបុណ្យវាអត់បានការហើយមានធ្វើបាបអញ្ចឹងដាច់ចេតសិកសិលមុនអនបិច្ឆាអគាបាតុមិច្ឆារថេមិនមែនជាតួសិលទេអញ្ចឹងគឺអនបិច្ឆាអគាបាតុសមាទិដ្ឋិបីនេះជាតួសិលហៅចេតសិកសិលនៅខាងក្នុងទាំងអស់កើតជាមួយចិត្តអលោភៈទោសមោហៈចេតសិកអមោហៈជាតួបញ្ញាចេតសិកនឹងឲ្យយើងយល់អញ្ចឹងណាយើងយល់អញ្ចឹងយើងមានយល់ទេយល់ហើយនៅណាយល់តែយើងយល់អញ្ចឹងបានស្រួលនេះណាអនបិច្ឆាអព្យាបាតោសមាទិដ្ឋិលោកហៅថាចេតសិកសិលនឹងរៀនអញ្ចឹងដែរចាំប៉ុណ្ណឹងចុះមិនយល់ច្រើនទេគ្រាន់តែយល់ថាមិនចង់បានរបស់គេជាតួសិលមិនចង់កំរុំគេជាតួសិលជឿកម្មផលជាតួសិលអ្នកចង់បានរបស់គេដាច់សិលអ្នកគុំខឹងគេដាច់សិលអត់ជឿកម្មផលដាច់សិលអ្នកចង់បានរបស់គេគ្មានសិលអ្នកចង់កំហឹងអត់មានសិលអ្នកអត់ជឿកម្មផលអត់មានសិលនេះយកតែប៉ុណ្ណោះឲ្យតែចាំប៉ុណ្ណឹងបានមិនចេះបរិយាយចាំប៉ុណ្ណឹងបានឥឡូវចូលមាត្រាទី3សង្វរោសីលំសេចក្តីសង្រួមជាតួសិលសេចក្តីសង្រួមមាន5យ៉ាងមួយបរិមោក្ខសង្វរោសេចក្តីសង្រួមនៅកាយវិចារទៅតាមសិក្ខាបទដែលមាននៅក្នុងបរិមោក្ខបានដល់បរាជិត4សង្ឃារិសេស13អនិច្ចត2និសកិយៈបាចរិយៈ30សតិកៈបាចរិយៈ92បដិទិសនិយៈ4សិក្ខីវត្ត75អធិករណសមថៈ7រួមជា227និងសេចក្តីសង្រួមនៅកាយវិចារមិនប្រព្រឹត្តកន្លងនៅសិក្ខាបទដែលប្រដមវិនភាពទ្រង់បញ្ញត្តិហើយខាងក្រៅបរិមោក្ខបានដល់ពួកសិក្ខាបទដែលជាពួកថលចៃយាថលចៃយាបតេនិងបត្តិថលចៃទុក្កតាបតេបត្តិប្រកបទុពិសតាបតេបត្តិទុពិសិនសិលនេះហៅថាបរិមោក្ខសង្រសិលនឹងខាងភិក្ខុនឹងភិក្ខុសង្ឃភិក្ខុភិក្ខុបួសក្នុងពុទ្ធសាសនានឹងលោកមានសិក្ខាបទ227ក្នុងបរិមោក្ខនិងសិក្ខាបទក្រៅបរិមោក្ខដែលជាប្រមបត្តិផលច័យ អាបត្តិប្រកបនឹងទុក្ខពិសិដ្ឋថែមទៀតនៅខាងអង្គធំទី2សតិសង្វរោសេចក្តីសង្រួមសតិបានដល់ការសង្រួមក្នុងឥន្ទ្រីទាំង6គឺចក្ខុន្ទ្រីចក្ខុន្ទ្រយៈ1សតន្ទ្រយៈ1គិនិន្ទ្រយៈ1ជីវហន្ទ្រយៈ1កាយន្ទ្រយៈ1មនិន្ទ្រយៈ1ចក្ខុន្ទ្រយៈភ្នែកជារបស់ហុកនឹងថែអញ្ចឹងណាចក្ខុន្ទ្រយៈភ្នែកជារបស់ហុកសតន្ទ្រយៈជាតិចជារបស់ធំតែសួរស្ដាប់តែអញ្ចឹងធានិន្ទ្រយៈចំណោះជារបស់ធំជីវហន្ទយៈអណ្ដាតជារបស់ធំកាយន្ទយៈកាយជារបស់ធំមនិន្ទយៈចិត្តជារបស់ធំឥឡូវដឹងណាឥឡូវធំមាន6ក្នុងខ្លួនយើងធំភ្នែកធំខាងឃើញអត់ខាងលឺទេអត់ខាងធំក្លិនទេភ្នែកគឺថាគេទទួលรับរងខាងឃើញហ្មងគេថាធំខាងឃើញហើយរឿងឃើញមិនតែភ្នែកធំហ្នឹងណាតែជាមើលមិនឃើញទេប៉ុន្តែធំខាងលឺស្ដាប់នេះធំមួយម្នាក់នៅស្ដាប់កើតទេចំោះស្ដាប់កើតទេអត់ទេបានតិចទេជាស្ដាប់អញ្ចឹងតិចនឹងធំខាងស្ដាប់ចំោះធំខាងធំក្លិនរឿងក្លិនមកតាមច្រមុះមិនមែនក្លិនហាត់តាមភ្នែកតាមតិចទេណាក្លិនដឹងដោយសារច្រមុះអញ្ចឹងច្រមុះធំខាងធំក្លិនដាធំខាងទទួលរសជាតិអញ្ចឹងអ្នកណាហូបបាយហូបទឹកថ្ងៃហ្នឹងដឹងរសជាតិផ្អែមឆ្ងាញ់ដោយសារភ្នែកហ៎អត់ទេដោយសារណាទេគេថាបើទៅឃើញអីសឡនេះបែបឆ្ងាញ់ហើយឆ្ងាញ់ហើយហើយតែងភ្លក់មើលតើតែងភ្លក់មើលមើលអញសាកតិចមើលដាក់មកសភាទេមិនមែនឲ្យឆ្ងាញ់របស់គេហ៎អញ្ចឹងភ្នែកនេះគ្រាន់តែឃើញទេអត់ដឹងថាឆ្ងាញ់យ៉ាងម៉េចទេក៏អណ្ដាតទៅភ្លក់បានដឹងអញ្ចឹងអណ្ដាតធំខាងទទួលរសជាតិកាយធំខាងប៉ះនេះប៉ះប៉ះរឹងប៉ះដៅប៉ះលហើយលើកាយហើយខែក្តៅខែលហើយស្អកត្រជាក់គឺលើកាយទាំងអស់កាយនឹងទទួលបន្ទុកធំសពថ្ងៃអីក៏កាយដែរកាយទាំងអស់សម្លៀកបំពាក់មកទូពីរទូទៅរឿងកាយឃើញទេឡានមួយឡានពីរឡាន20ល្អក្រក់ទៅរឿងកាយទាំងអស់កង់ម៉ូតូកាយហ្នឹងផ្ទះស្បូវផ្ទះស្លឹកផ្ទះថ្មកាយគ្រឿងអលង្ការយកមកពាក់ស្រោចពកាយសត្វកាយទាំងអស់តាំងពីប្រេងតាំងពីម្សៅតាំងពីក្រែមអីសត្វកាយទាំងអស់មួយស្អីៗវិញអញ្ចឹងកាយហ្នឹងទទួលច្រើនជាងគេត្រូវការច្រើនណាស់កាយហ្នឹងហ៎កាយធំខាងប៉ះអានេះតុនអានេះរឹងអានេះក្តៅនឹងត្រជាក់អស់អញ្ចឹងដាក់ម៉ាស៊ីនត្រជាក់អូម៉ាស៊ីនត្រជាក់មកអត់ទេមើលទៅហាល់ឃើញទេនឹងសិតតែរឿងកាយទាំងអស់ជាអ្នកដឹងគេអ្នកទទួលនៅអារម្មណ៍ហ្នឹងអញ្ចឹងធំខាងប៉ះភ្នែកដឹងត្រជាក់ដឹងក្តៅទេអត់ទេត្រជាក់ដឹងត្រជាក់ដឹងក្តៅដឹងរឹងទេអត់ទេច្រមុះដឹងត្រជាក់ដឹងក្តៅដឹងរឹងទេទុនទេអត់ទេអណ្ដាតប៉ះរសជាតិដឹងក្តៅរសជាតិដឹងរឹងទេអត់ទេមានតែកាយឯងអង្គុយធေါ်ទៅខ្យល់វែងខ្យល់ខ្លីខ្យល់ល្អិតខ្យល់ម៉ត់ខ្យល់កើតខ្យល់លុតដឹងដោយសារកាយតាកាយនេះណាត្រជាក់តាណាក្តៅតាណាក៏កាយតឹងតាណាក៏កាយអ្នកអត់ធေါ်ទាំងអស់ហ្នឹងគឺធំដូចកាយហ្នឹងអាចាប់ដៃចាប់ជើងក៏ព្រោះមកពីកាយហ្នឹងទាំងអស់កាយហ្នឹងទទួលនៅរង្វាន់ច្រើនជាងគេធំបើគ្មានកាយមិនដឹងជាទៅអង្គុយសមាធិអ្ហ្មងកាយហ្នឹងទាំងអស់អញ្ចឹងដល់ពុទ្ធលោកឲ្យយើងអត់ខកឲ្យប្រកបកាយនោះលោកថាម៉េចនិស័យតិបលង្កអពុជិតវាជុំកាយយ៉ាងលោកថាត្រូវអង្គុយពេនតែនឹងកលកាយត្រង់កាយទាំងអស់ចិត្តធំខាងគិតខាងដឹង ភ្នែកមិនឃើញវិជាមិនលឺច្រមុះធំក្លិនដាមិនប៉ះរសកាយមិនប៉ះក្តៅត្រជាក់ចិត្តនេះអង្គុយគិតរឿងអតីតកាលឆ្នាំមុនខែមុនពីថ្ងៃមុនកាលពីអញនៅជំនាន់អាយុ10ឆ្នាំចេះចេះចេះ20ឆ្នាំចេះចេះ30ឆ្នាំចេះចេះមានប្តីចេះមានកូនចេះអស៊ីចេះធ្វើចេះចេះនៅលើចិត្តទាំងអស់រឿងស្អីក៏ចិត្តដែរចិត្តឆ្ងាយក្នុងក្រៅល្អអាក្រក់ចិត្តមិនដឹងអានេះទៅឆែកទៅឆេគ្មានសល់អីទេប៉ុនប៉ងទៅក្នុងអនាគតប្រាថ្នាជាចេះប្រាថ្នាជាចោះចិត្តទាំងអស់សុទ្ធតែចិត្តទាំងអស់អក៏ចិត្តចាំក៏ចិត្តគិតក៏ចិត្តដឹងក៏ចិត្តចិត្តនឹងទាំងអស់ណាអញ្ចឹងនេះធំខាងដឹងដោយលោកយាយលោកតាអង្គុយធေါ်សពថ្ងៃហ្នឹងអញ្ចឹងបើគុំមានចិត្តមួយសម្រាប់ដឹងស្មាននឹងធ្វើឲ្យកើតបរិមុខੰសតង្បតបេត្វាសោសតវអសតិសតោកសតិពេលណាងអង្គុយពេលផ្ទែនតម្កល់ចិត្តឲ្យត្រង់ហើយប្រមូលចិត្តដាក់ក្នុងទ្រូងហើយមានស្មារតីរលឹកដង្ហើមចេញដង្ហើមចូលទីខាំងវាអសសន្តោទីខាំងអសសាមេតិវិជានិតេទីខាំងវាបសសន្តោទីខាំងបសសាមេតិវិជានិតេនេះចិត្តអាត្មាសិក្សាថាក៏កាលដកដង្ហើមចេញវែងក៏ដឹងច្បាស់ប្រកបថាអាត្មាដកដង្ហើមចេញវែងដកដង្ហើមចូលវែងក៏ដឹងច្បាស់ប្រកបថាអាត្មាដកដង្ហើមចូលវែងរសង្វាអវសន្តរសង្អវសាមេតិវិជានិតេរសង្វាបសន្តរសង្បសាមេតិវិជានិតេពេលដកដង្ហើមចេញខ្លីដឹងតែខ្លីពេលដកដង្ហើមចូលខ្លីដឹងតែចូលខ្លីនេះចិត្តទាំងអស់អញ្ចឹងចិត្តធំខាងដឹងនេះធំភ្នែកធំខាងឃើញអញ្ចឹងបានគេហៅចក្ខុន្ទ្រីឥន្ទ្រីឥន្ទ្រីប្រែភាពជាធំសតន្ទ្រីតិចជាធំធានិន្ទ្រីច្រមុះជាធំជីវហន្ទ្រីណាតជាធំកាយន្ទ្រីកាយជាធំមនិន្ទ្រីចិត្តជាធំអញ្ចឹងនៅក្នុងរាងកាយយើងមានអ្នកធំ6នាក់គឺអ្នកភ្នែកអ្នកតិចអ្នកច្រមុះអ្នកអណ្ដាតអ្នកកាយអ្នកចិត្តចឹងទេហើយក្នុង6ហ្នឹងអាណាធំជាងគេទៅទៀតចិត្តធំជាងគេព្រោះដឹងទៅរសសម្លេងក្លិនរសសម្ផស្សតាមផ្លូវទ្វា5គឺចិត្តជាអ្នកដឹងទាំង5គឺប្រដាប់ធំសម្រាប់ឃើញប្រដាប់ធំសម្រាប់ឮប្រដាប់ធំសម្រាប់ទទួលក្លិនប្រដាប់ធំសម្រាប់ទទួលរសប្រដាប់ធំសម្រាប់ដឹងក្តៅត្រជាក់រឹងទន់ហើយប្រសាទរូបទាំង5មកចក្ខុប្រសាទនិងប្រដាប់សម្រាប់ឃើញសោតប្រសាទប្រដាប់សម្រាប់ឮធានប្រសាទប្រដាប់សម្រាប់ទុំក្លិនជីវហាប្រសាទប្រដាប់សម្រាប់ទទួលរសដឹងរសកាយប្រសាទប្រដាប់សម្រាប់ដឹងក្តៅដឹងត្រជាក់ដឹងរឹងដឹងទុំដឹងក្តៅដឹងហើយនឹងនឹងយល់ហើយយល់ហើយអហើយលោកសំដៅយកសតិសង្វរោហ្នឹងណាគឺសំដៅយកការសង្រួមស្មារតីណាសង្រួមភ្នែកសង្រួមតិចសង្រួមច្រមុះសង្រួមអណ្ដាតសង្រួមកាយសង្រួមចិត្តហាមឃាត់មិនឲ្យអកុសលធម៌គឺអបជានិងទូមនោនិងបាបធម៌កាលឡើងប្រសង្កត់ចិត្តបានក្នុងខណៈដែលមានអារម្មណ៍មានរូបអារម្មណ៍ជាដើមមកប៉ះផ្ទប់នឹងទ្វាមានចក្ខុទ្វាជាដើមទៅហៅថាសិលហ្នឹងហៅអត្រិសម្រាប់សិលក្នុងទីហ្នឹងសតិសតិនឹងហ្មងសង្រួមហៅគេហៅថាសតិសង្វរោហើយសង្រួមសតិសង្រួមសតិក្នុងភ្នែកសង្រួមសតិក្នុងត្រចៀកសង្រួមសតិក្នុងច្រមុះសង្រួមសតិក្នុងអណ្ដាតសង្រួមសតិក្នុងកាយសង្រួមសតិក្នុងចិត្តណាសតិហ្នឹងឯងសង្រួមសតិហ្នឹងអត់ឲ្យជាទូទៅអញ្ចឹងសតិនៃចាំទ្វា6ឆ្មាំទ្វាសតិហ្នឹងលោកប្រៀបទៅតាមផ្លូវលោកថាឆ្មាំទ្វាណានៃចាំទ្វាអ្នកយាមច្រកទ្វាចូលទៅក្នុងប្រណគរ បរមរាជវាំងមានឆ្មាំទ្វាបរមរាជវាំងនៅចំកណ្ដាលមានផ្លូវបែកក្បួនណាចូលមានច្រកទ្វារនគរនៅខាងកើតខាងត្បូងខាងលិចខាងជើងទ្វារទាំង4ត្រូវមានឆ្មាំទ្វារមួយបើសិនជាឆ្មាំទ្វារហ្នឹងមិនប៉ុនប្រសពមិនចេះជ្រើសរើសមិនស្គាល់ហេតុមិនស្គាល់ផលមិនស្គាល់តែចោលមិនស្គាល់ថាមិនចោលទេចិត្តតែឲ្យគេចូលព្រះជាបានសពទេនៅខាងក្នុងហ៎មកគេចោលចូលទៅប្លន់រឹបអូយកទ្រព្យសម្បត្តិងាប់តិចទីឲ្យក្នុងវាំងនោះញ៉ែអញ្ចឹងឥន្ទ្រីសង្វរៈណាសតិនេះតែមានសតិសង្វរៈមួយសតិសតិជាតួសិលហើយដល់ហ្នឹងសតិសង្វរៈស្ដីចំនួនសតិអញ្ចឹងសតិជ្រើសរើសយកតែអារម្មណ៍ណាល្អព្រះធម៌ទេសនាដែលសម្ដែងដោយព្រះគ្រូធម្មវិបស្សនាកេតុធម្មោសំប៊ុនធឿនដែលព្រះករុណាគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទបានស្ដាប់នៅពេលនេះសូមស្លេះតែត្រឹមនេះសិនសូមព្រះគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទរងចាំតាមដានស្ដាប់នៅថ្ងៃស្អែកទៀតតាមពេលវេលានិងម៉ោងដដែល។